នមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សទូលព្រះបង្គំខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្តេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈនិងភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលព្រះពុទ្ធសាសនាសូមចម្រើនពរដល់សម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអង្គញាលោកលោកស្រីពុទ្ធបរិស័ទទាំងអស់តាមរយៈការផ្សាយនៃស្ថានីយ៍វិទ្យុបាយ័នក្នុងពេលឧបោសថសិលនេះទូលព្រះបង្គំខ្ញុំប្រកាសរណាអាត្មាភាពបាននៅការព្រះជាអនុញ្ញាតអនុញ្ញាតដើម្បីលើកឡើងនៅព្រះធម៌ទេសនាមកថ្លាថ្លែងសម្ដែងក្នុងថ្ងៃនេះគឺសម្ដែងអំពីអធិពលនៃពាក្យសម្ដីដើម្បីជាការងាយស្រួលដល់ការអត្ថាធិប្បាយបកស្រាយព្រះធម៌ដែលតាក់ទងទៅនឹងអធិពលនៃការប្រើប្រាស់ពាក្យសម្ដីនោះទូលព្រះបង្គំខ្ញុំប្រកាសរណាសូមលើកឡើងនៅប្រវត្តិពាក្យដែលជាប់ទាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យសម្ដីនេះខ្លះខ្លះដើម្បីនិទានជាកិច្ចខាងដើមសាធវោអស់លោកអ្នកសាធុសប្បុរសប្រុសស្រីទាំងឡាយពាក្យសម្ដីភាសាដែលប្រើប្រាស់សប្តាហ៍ថ្ងៃគឺជាមធ្យោបាយសម្រាប់បញ្ជូនចំណេះដឹងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបញ្ជូនព័ត៌មានពីមនុស្សម្នាក់ទៅអ្នកដទៃផ្សេងទៀតការបញ្ជូនតាមពាក្យសម្ដីនេះគឺជាផ្នែកមួយនៃការប្រើភាសាទាំង4ផ្នែកគឺគេបញ្ជូនព័ត៌មានពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយប្រើភាសាទាំង4គឺភាសាសរសេរភាសាសញ្ញាភាសាកាយវិការនិងភាសាសម្ដីនៅក្នុងពេលនេះជាប្រធានបទច្បងត្រូវលើកឡើងអំពីការប្រើភាសាសម្ដីភាសាសម្ដីដែលផ្ដល់ព័ត៌មាននេះជារឿងសំខាន់ណាស់នៅក្នុងប្រទេសកម្ពុជាយើងបានមានពាក្យដាស់តឿនក្រានរំលឹកជាច្រើនអំពីការប្រើពាក្យសម្ដីព្រោះថាសម្ដីអាចចេញលទ្ធផលទៅជាអាក្រក់ក៏មានចេញលទ្ធផលទៅជាល្អក៏មានមានន័យថាប្រើប្រាស់បានផលអាក្រក់ឬប្រើក្នុងផ្លូវអាក្រក់ក៏មានប្រើប្រាស់ល្អក្នុងផ្លូវល្អក៏មានអាស្រ័យទៅនឹងការប្រើប្រាស់អាស្រ័យហេតុនោះហើយបានជាបុរាណលោកលើកឡើងថាសម្ដីជារឿងសំខាន់គឺសម្ដីជាឯកលេខជាតូអក្សរជាត្រីពេលខ្លះ
លោកថាសម្ដីសជាតិមាយាសពូជឬសម្ដីសជាតិមាយាសត្រកូលមនុស្សគេយកសម្ដីតម្រៃគេយកភ្លុកពាក្យទាំងនេះជាដើមមានសេចក្តីនៃបញ្ជាក់ថាការទំនាក់ទំនងកិច្ចការមុននឹងចេញទៅជាអសមុននឹងចេញទៅជាការផ្ដើមចាប់កម្មវិធីស្អីមួយគឺកើតឡើងមកដោយពាក្យសម្ដីពីខាងដើមសិនហើយបានមានការសរសេរអសលើកឡើងទៅតាមអ្វីដែលយើងចង់បង្ហាញប្រាប់គេដោយពាក្យថាលេខជាតួសម្ដីជាឯកលេខជាតួអសជាត្រីនោះមនុស្សគេយកសម្ដីតម្រៃគេយកភ្លុកគឺចង់បញ្ជាក់ថាមនុស្សយើងត្រូវប្រើប្រាស់ពាក្យសម្ដីជាខ្លឹមគេគោរពគេកោតខ្លាចមានអំណាចយកជាផ្លូវការបានដោយសារពាក្យសម្ដីហើយសម្ដីនេះទៀតសោតអាចបង្ហាញអំពីលក្ខណៈអត្តចរិតរបស់មនុស្សថ្លៃថ្នូរនិងមនុស្សថោកទាបដោយការប្រើប្រាស់ពាក្យសម្ដីទៅតាមសន្តានដោយពាក្យគេប្រើទៅតាមហៅថាទេសយោបាយកាលយោបាយនិងវណ្ណយោបាយប្រើទៅតាមកាលទៅត្រាំទៅតាមពូជពងវងត្រកូលនិងទៅតាមស្រុកទេសដូចយើងហៅថាគ្រាមភាសានោះការប្រើប្រាស់ពាក្យសម្ដីដែលអាចឲ្យយើងរងទុក្ខឲ្យយើងរងទុះរងលំបាកវិញក៏មានបានជាលោកមុននឹងឲ្យយើងប្រើពាក្យប្រើប្រាស់ពាក្យសម្ដីលោកឲ្យគិតយ៉ាងច្រើនបែបច្រើនយ៉ាងដូចជាលោកថាអណ្ដាតជាអាចកន្លងបានសក់ទុកផងក៏ព្រោះតែអណ្ដាតកលាស់ខុសអាចនាំទុកទោសដល់ខ្លួនកលាស់ទៅត្រូវអាចត្រូវបានថាលោកអ្នកចេះលោកអ្នកប្រាជ្ញមុននឹងនិយាយស្ដីគឺគេត្រូវគិតឲ្យម៉ត់ចត់បានគេនិយាយគឺគេយកបេះដូងធ្វើអណ្ដាតមិនមែនយកអណ្ដាតធ្វើបេះដូងនោះទេមិនតែប៉ុណ្ណោះទៀតសោតនៅពេលណាដែលយើងផិតផោយខ្លះមិនច្បាស់លាស់មិនច្បាស់ការនឹងអាចមានទុកទោសដល់ខ្លួនបុរាណថានៅស្ងៀមជាជាងស្ដីហូបចិត្តខ្ចីជាជាងមាត់ទំនេរចាស់បុរាណគាត់ពោលតាមវោហារថាគេឲ្យមានតិចពីរមានផ្នែកពីរគេឲ្យមានមាត់តែមួយមានន័យថាឲ្យស្ដាប់ឲ្យច្រើនជាងនិយាយឲ្យមើលឲ្យច្រើនជាងនិយាយទើបវាមិនមានទុកវាមិនមានទោសវាមិនមានលំបាកដល់ខ្លួនម្ល៉េះហើយសុភាសិតឬក៏កំរងពាក្យព្រានប្រដៅពាក្យអប់រំយ៉ាងច្រើនដែលបុរាណបានលើកឡើងមកពាក់ទងនឹងពាក្យសម្ដីនេះមិនតន់អស់ទេនៅមានច្រើនទៀតប៉ុន្តែអ្វីដែលចង់បញ្ជាក់គឺគ្រាន់តែជាការប្រុងប្រែងប្រិតព្រៀងការប្រើភាសាឲ្យត្រូវទៅតាមលំដាប់ឋានៈមានភាសាសង្ឃស័ព្ទមានភាសារាជស័ព្ទមានភាសាអ្នកទៀបអ្នកខ្ពស់ភាសាការទូតជាដើមជាពិសេសអ្នកខាងអក្សរសាស្ត្រគឺគេត្រូវចេះប្រើភាសាទាំងអស់នេះក្នុងភាសាវិជាគេពោលថាភាសាដ៏ល្អជាងគេត្រឹមត្រូវជាងគេគឺភាសាទេសនានិងភាសាសន្ទរកថាបន្ទាប់មកទៀតការសរសេរអត្ថបទហើយបន្ទាប់មកទៀតការនិយាយសាមញ្ញធម្មតាជាភាសាធម្មតាភាសាដែលល្អសុក្រិតជាងគេគឺភាសាទេសនានិងភាសា
សន្តរកថាគឺសម្រិតសម្រាំងផ្ទៀងផ្ទាត់ຫມត់ចត់ដូច្នេះព្រះសង្ឃអ្នកទេសនាក្តីអ្នកសន្តរកថាក្តីគឺត្រូវតែប្រើភាសាច្បាស់លាស់ភាសាត្រឹមត្រូវកុំឲ្យខុសទៅតាមទម្រង់នៃការប្រើភាសាលក្ខណៈដែលប្រើភាសាមានខុសមានត្រូវនោះទូព្រះបង្គំខ្ញុំបករណាលើកឡើងនៅក្នុងធម៌ប្រពុតជាអង្គម្ចាស់ដែលលោកទ្រង់ត្រាស់សម្ដែងមកគឺគេហៅថាវចីកម្មការប្រើពាក្យសម្ដីឬក៏អំពើដែលយើងត្រូវប្រព្រឹត្តដោយការប្រើពាក្យសម្ដីស្ថិតនៅក្នុងអកុសលកម្មបទទាំង10ដែលជាពិសេសក្នុងថ្ងៃឧបោសថប្រសងគ្រប់វត្តពុទ្ធបរិស័ទក៏បានសិក្សារៀនសូត្រចេះដឹងហើយអកុសលកម្មបទទាំង10ដែលលោកហៅថាកាយកម្ម3វចីកម្ម4មโนកម្ម3កាយកម្ម3គឺបាណាតិបាតាមិនឲ្យសម្លាប់សត្វមានជីវិតឬក៏មនុស្សមានជីវិតឲ្យតែសត្វមានជីវិតកុំឲ្យសម្លាប់ទី2អតនីតិអ្នកគឺកុំឲ្យកាន់យករបស់ដែលគេមិនបានឲ្យដោយកាយវាចាទី3គឺកាមេសុមច្ឆាចារៈគឺមិនឲ្យប្រព្រឹត្តខុសនៅក្នុងការកាមទាំងឡាយមានការសេពនៅប្រពន្ធកូនអ្នកដទៃជាដើមនេះគេហៅថាកាយកម្ម3រីឯមโนកម្ម3ឯណោះគឺអភិជាការសម្លឹងគយគុណរំពីកេងចង់បានសម្លឹងឃើញចង់បានទ្រព្យសម្បត្តិរបស់អ្នកដទៃហើយព្យាបាទោគឺមានគំនិតគុំគួនចង់ឈ្នះនេះចង់ព្យាបាទអ្នកដទៃហើយមួយទៀតគឺមច្ឆាទិដ្ឋិគឺយល់ឃើញខុសយល់ឃើញត្រូវតែខ្លួនឯងខ្លួនឯងយល់ខុសសម្គាល់ថាខ្លួនឯងត្រូវមិនស្ដាប់មិនព្រមកែមិនរៀនពីអ្នកដទៃនេះហៅថាមโนកម្ម3ដែលកំពុងតែប្រព្រឹត្តខុសហើយកាយកម្ម3កំពុងតែប្រព្រឹត្តខុសរីឯវចីកម្ម4នោះគឺមុសាវាទៈការពោលពាក្យកុហកនឹង1ពោលពាក្យមិនពិតទី2គឺបេសនាវាចាការពោលពាក្យសោកសៀតចាក់ដោតញុះញង់បំបែកបំបាក់គេនេះ1ឯទី3ហៅថាបរុសវាចាការពោលពាក្យតគោះបោកបោកបជោះប្រសោកនេះ1ឯទី4សម្ផបលាបៈគឺការប្រើប្រាស់ពាក្យរួយរាយអត់ប្រយោជន៍ដូច្នេះប្រធានបទដែលនឹងត្រូវលើកក្នុងពេលនេះគឺនឹងត្រូវលើកអធិប្បាយអំពីវចីកម្មទាំង4យ៉ាងនេះទី1ហៅថាមុសាវាទៈការពោលពាក្យកុហកវាផ្ដល់មកនៅផលប្រយោជន៍សម្រាប់ខ្លួនយើងវិញគឺអាក្រក់ណាស់ការកុហកអ្នកដទៃនោះឯងគឺកំពុងតែសាងអំពើបាបមួយបានអិទ្ធិពលអីថ្ងៃក្រោយគេដឹងឮរឿងយើងថាយើងកុហកថាយើងពោលមិនពិតហើយបជាប្រៃរបស់យើងដែលគេធ្លាប់គោរពគេធ្លាប់ស្រឡាញ់រាប់អានគេនឹងដកទំនុកទុកចិត្តនិងបាត់បង់បជាប្រៃភាពឬក៏គេលែងគោរពរាប់អានដូច្នេះហើយឥទ្ធិពលនៃការពាក្យសម្ដីនេះ
សំបីតែយើងធ្វើល្អយ៉ាងច្រើនដូចពាក្យថាធ្វើល្អ100សំពៅអាក្រក់មួយចូលទៅអាចខូចខាតការងារទាំងអស់ដោយសារជួនកាលគេឃើញយើងធ្លាប់កុហកគេទៅថ្ងៃក្រោយយើងនិយាយពោលត្រឹមត្រូវទៀងត្រង់ក៏គេលែងជឿដូចពាក្យបុរាណពោលថាអ្នកភូតច្រើនច្រើនចាញ់អាត្មាដូច្នោះឯងនៅក្នុងសៀវភៅសំស្ក្រឹតបាននិទានពីកូនក្មេងចូលទៅលេងក្នុងព្រៃស្រាប់តែឪពុកកាប់អស់ខ្លួនឯងរត់លេងក្នុងព្រៃតោងមែកឈើសប្បាយហើយក៏ស្រែកថាខ្ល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 ាមនុស្សម្នាដែលនៅក្នុងព្រៃតែងតែមានការជួយសណ្ដោះសង្គ្រោះគ្នាឮដូច្នោះក៏នាំគ្នារត់មកប្រសេកប្រសាជួយគ្នាស្រាប់តែមកដល់มันមានខ្លាអីក្មេងនឹងភូតលេងគាត់ទៅលេងសើចសប្បាយប្រជាជនដែលគ្នាខំរត់មកជួយអស់ពីកម្លាំងចិត្តឃើញតថាលេងសើចសប្បាយក៏ហក់អញ្ចឹងក៏ទៅវិញអស់ទៅស្រាប់តែបានតែមកសបកក្រោយមកទៀតខ្លាមកមែនតែនពេលនោះឯងខំស្រែកហៅគេឲ្យជួយយ៉ាងណាក៏គេលែងមកដែរមកពីអតិពលយើងធ្លាប់ក៏ហក់គេថ្ងៃក្រោយពេលក្រោយយើងនិយាយត្រង់គេលែងជួយយើងហៅគេគេមិនមកហើយហើយយូរស្រាប់តែបាត់សំឡេងខ្សៅទៅខ្សៅទៅឪពុកដែលជាអ្នកកាប់អស់សង្ស័យថាប្រហែលជាកូនខ្លាខំមែនរត់មកមែនខ្លាខំបកស្បែកមុខបាត់ចិត្តបាត់ទៅហើយនេះហើយអធិពលនៃការប្រើពាក្យកុហកវានឹងរងទុករងទោសមកដល់ខ្លួនយើងវិញហើយជាប់កម្មពៀរខ្លាំងណាស់កម្មពៀរគឺទៅណាក៏មានគេបោកយើងក៏មានគេកុហកយើងទៅជួបតែមនុស្សមិនទៀងត្រង់រត់ទទួលទៀនកាន់កិច្ចការងារអីសហការគ្នាអីវល់ចំគេអ្នកបោកចំគេអ្នកកុហកយើងហើយខ្លួនយើងនឹងទៀតគឺមានទោសមានពៀរមានសំឡេងក៏មិនពិរោះល្អថ្មិញក៏មិនល្អអណ្ដាតក៏មិនល្អភាសាក៏ពុលមិនច្បាស់ល្អហើយនិយាយទៅក៏គេអត់គោរពអត់ខ្លាចពាក្យពេចន៍អត់មានអំណាចបដូរឆ្នោះហើយអធិពលនៃការប្រើប្រាស់ពាក្យកុហកនេះវាបណ្ដាលឲ្យខ្លួនយើងរងទុក្ខទោសនឹងអ្នកដទៃខាតខូចប្រយោជន៍ផងដែរទី2ហៅថាបេសនាវាចាការពោលពាក្យសោកសៀតចាក់ដោតញុះញង់បំបែកបំបាក់នេះគឺជារឿងដ៏សំខាន់បំផុតបើយើងគិតពិចារណាមើលទៅដោយសារអិទ្ធិពលនៃពាក្យសម្ដីដូចមានក្នុងប្រវត្តិសាស្ត្របានចារមកហើយក្នុងសម័យកាលខ្លះដោយសារពាក្យសម្ដីហោរាទូទាយធ្វើឲ្យព្រះរាជាឬក៏ធ្វើឲ្យអ្នកគ្រប់គ្រងមិនមានទំនុកទុកចិត្តនឹងកូនចៅរហូតដល់មានការសម្លាប់រង្គាលក៏មានអធិពលនៃការពាក្យញុះញង់ចាក់ដោតបុចអានេះខ្លាំងណាស់លោកថាស្អុយក្រៃលែងជាងលាមកទៅទៀតលោកនិទានក្នុងគម្ពីរជាដកនិយាយពីសត្វហង្សពីរដែលជាប់គ្នាជាប់ខ្លួនគ្នាហើយស្រឡាញ់គ្នាណាសត្វហង្សនោះមិនងាយនរណាអាចបំបែកបានឡើយស្រឡាញ់គ្នាខ្លាំងណាស់ប៉ុន្តែគេចង់បំបែកសត្វហង្សនោះបានដោយអធិពលនៃការប្រើប្រាស់ពាក្យសម្ដីជាគ្រឿងបំបែកពេលនោះបារោហិតម្នាក់ដែលជាអ្នកឆ្លាតមកសឹកដាក់តិចសត្វហង្សខាងនេះមិនឲ្យច្បាស់ការលឺស៊ីសុសស៊ីសុហើយក៏ទៅបាត់ទៅសត្វហងខាងនោះសួរថាគេខ្សឹបរឿងអីឯនេះថាគ្មានរឿងអីទេអត់ស្ដាប់អត់បានទេមិនដឹងថាម៉េចទេទោះបីយើងថាអញ្ចឹងក៏អ្នកខាងនោះមិនជឿប្រកាសជាវិលៈថ្ងៃក្រោយមកខ្សឹបដាក់ទៅជាហងខាងនេះស៊ីសុស៊ីសុខងខាងនោះគេសួរម្ដងមិញគេខ្សឹបថាម៉េចថាស្ដាប់អត់បានទេមិនដឹងគេថាម៉េចឯនេះក៏លែងជឿលែងមានទំនុកទុកចិត្ត
ម្លោះហើយការលែងមានទំនុកទុកចិត្តគ្នានេះវារីករាលដាលធំទៅធំទៅរហូតសត្វហង្សនោះផ្ដាច់ខ្លួនបានពីគ្នាណែដូច្នេះឥទ្ធិពលនៃការញុះញង់ការបំបែកបំបាក់សោកសៀតដោយការប្រើប្រាស់ពាក្យសម្ដីនេះអាចធ្វើឲ្យកូនអាចហ៊ានសម្លាប់ម៉ែឪក៏បានអាចធ្វើឲ្យមិត្តភ័ក្ដិបែកបាក់សាមគ្គីគ្នាក៏បានអាចធ្វើឲ្យក្រុមការងារមួយទៅជាទំនាស់ទាស់តែងបែកបាក់កិច្ចការងារក្នុងក្រុមហ៊ុនក្នុងស្ថាប័នមន្ទីរផ្សេងផ្សេងដោយសារឥទ្ធិពលនៃពាក្យញុះញង់នេះក៏ច្រើនដូច្នេះហើយពាក្យញុះញង់ពិតជាមានឥទ្ធិពលខ្លាំងអ្នកដែលប្រើប្រាស់ពាក្យញុះញង់បំបែកបំបាក់រងទុក្ខទោសដោយទេវតាដែលធ្លាក់ទៅក្នុងនរោរងទុក្ខលំបាកដោយសារតែពាក្យញុះញង់បំបែកសង្ឃជាដើមនោះដើម្បីរំលឹកឡើងវិញនៅឥទ្ធិពលនៃការប្រើប្រាស់ពាក្យពេចន៍នេះវារងទុក្ខរងទុះទំហំធំប៉ុណ្ណានោះក៏សូមនិទានសង្ខេបរឿងអង្គុលីមាលដូចតទៅនេះធ្លាប់ឮទាំងអស់គ្នាថាអង្គុលីមាលជាអ្នកមានឫទ្ធិអំណាចមានកម្លាំងខ្លាំងក្លាកັບចាក់សម្រាប់មនុស្សដ៏ល្បីក្នុងសម័យពុទ្ធកាលអង្គុលីមាលនេះជាកូនរបស់បារោហិតដែលមានឈ្មោះថាភគវីឬហៅថាភគៈកូតដែលជាគ្រូហោទាយថ្វាយប្របាទបសេនតិកោសលដែលមានម្ដាយឈ្មោះនាងមន្តានីជាព្រាមពេលថ្ងៃកូននឹងប្រសូតឡើងមកចំរឹកនៃតារាផ្កាយចោនៃតារាចក្រគឺមេចៅម្លោះហើយពេលយប់នោះមានពន្លឺចេញពីសត្រាវុធចេញពីអាវក្រោះឡើងព្រួងព្រាតហើយឪពុកបើកក្បួនមើលដឹងថាកូនកើតមកនេះចំរាសីចក្ររបស់មេចៅព្រលឹមឡើងក៏ចូលទៅគាល់ព្រះជាក៏សួរពីបុព្វហេតុរឿងយប់មិញហេតុអីក៏មានពន្លឺចេញពីអាវុធក៏មានពលឺចាញ់ពីអាវក្រោះអីសពបែបយ៉ាងពេញផ្ទៃវាំងមានរឿងគ្រោះចង្រៃដល់ព្រះនគរដែរឬក៏យ៉ាងណាបារោហិតនឹងបានទាយថាមិនមែនរឿងអីធំដុំទេព្រះអង្គគឺបុត្ររបស់ខ្ញុំព្រះអង្គប្រសូតមកចំរាសីចៈនៃមេចៅបានជាវាចាញ់ពលឺបានជាវាចាញ់ពលឺតាមអាវុធតាមអាវក្រោះអីហ្នឹងព្រះជាសួរថាអញ្ចឹងមានឥទ្ធិពលអីយ៉ាងណាទេបរាហត្តនោះប្រាប់ទូលថាកូនហ្នឹងបើតាមទំនាយហ្នឹងអនាគតទៅនឹងคลายទៅជាមេចោដ៏ខ្លាំងមានអំណាចខ្លាំងខ្លាណាស់ពិបាកនឹងនរណាអាចបង្ក្រាបបានណាស់ដូច្នោះហើយព្រះជាឮដូច្នោះបើអញ្ចឹងយើងគួរតែថែទាំកូនហ្នឹងឲ្យល្អបង្ហាត់បង្រៀនឲ្យរៀនសូត្រឲ្យចេះដឹងឲ្យស្រួលបួលទៅក្រែងលោកកូននឹងអាចកែខ្លួនចេញពីអាក្រក់នឹងមកធ្វើជាមនុស្សល្អកើតចាប់ពីពេលហ្នឹងក៏យកកូននឹងឲ្យរៀនឲ្យសូត្រតាំងពីកុមារនឹងរៀនសូត្រប្រកែចេះដឹងជ្រៅជ្រះរហូតដល់វ័យកាន់តែចម្រើនធំឡើងក៏យកទៅរៀននៅសាលាទិសាប្រមោកដ៏ល្បីនៅក្នុងក្រុងកត្តសិលាក្នុងសម័យបុរាណនោះគឺជាកន្លែងស្កលវិទ្យាល័យដ៏ល្បីល្បាញមានចំណេះទូទៅសពយ៉ាងកូននឹងមានចរិយាមារយាទសុភាពរៀបសារទេម្ដាយនឹងក៏ដាក់ឈ្មោះថាអហង្សកកុមារមានន័យថាអ្នកដែលមិនប្រើអំពើហង្សាឲ្យកូននឹងវាស្លូតតាមឈ្មោះហើយក៏វាស្លូតមែនពីក្មេងនឹងមិនមានពាក្យមិនមានកោងកាតឆ្លើយប្រហើនអីទេទៅទីណាក៏សុភាពរៀបសាររៀនប៉កែដល់ទៅរៀននៅកតសិលានឹង
តាំងពីវិជ្ជាគុណតាំងពីចំណេះដឹងផ្សេងផ្សេងនឹងគឺរៀនវិជ្ជានឹងចេះខ្លាំងក្លាប្រកែឆ្លាតឆ្លាតយុទ្ធមែនតែនហើយមានកម្លាំងខ្លាំងមិនអាចនរណាមួយផ្ចាញ់ផ្ចាលបានមនុស្សនេះចេះបន្ទន់បន្ទាបខ្លួនដូចគេថាងើយស្កកអោនដាក់ក្របចេះគោរពប្រតិបត្តិលោកគ្រូលោកគ្រូឆ្លាញ់ចូលចិត្តខ្លាំងណាស់រហូតដល់ប្រទៀននៅចំណីអាហារអីឲ្យផ្សេងផ្សេងរហូតដល់សិស្សទាំងឡាយដែលរៀនជាមួយកើតសេចក្តីចំណែនអតិពលចំណែនចាប់ផ្ដើមដុតរោលហើយគឺជាមេរោគធ្វើឲ្យសង្គមជាតិធ្វើឲ្យក្រុមគ្រួសារបែកបាក់ក៏ដោយសារអតិពលចំណែនឥឡូវអតិពលចំណែនរបស់ក្រុមសិស្សនឹងវាចេញមកក៏ជំនុំគ្នាថាណែគ្នាយើងអហង្សកៈនេះគ្រូឆ្លាញ់តែវាមួយហ្នឹងអញ្ចឹងពួកយើងគ្រូលែងឆ្លាញ់ហើយបើសិនជាយើងមិនកំចាយអហង្សកៈនេះទេគ្រូអត់ឆ្លាញ់យើងទេគ្រូឆ្លាញ់តែអហង្សកៈនឹងរហូតអញ្ចឹងរឿងយើងរកវិធីកំចាយអហង្សកៈនេះឲ្យបានហើយយើងមិនងាយកំចាយវាបានទេវារៀនខ្លាំងប៉កែជាងយើងហើយវាថែមទាំងខ្លាំងទៀតមានកម្លាំងខ្លាំងចំណេះចេះដឹងវាខ្លាំងណាស់យើងមិនអាចទប់ទល់បានទេទោះតែយើងរកឧបាយកលម្ល៉េះហើយក៏គេចែកគ្នាគេនឹងជា3ក្រុមឲ្យក្រុមទី1ចូលទៅជម្រាបលោកគ្រូមុនថាលោកគ្រូឬអ្នកស្រុកអ្នកភូមិជុំវិញនឹងគេនិយាយថាអហង្សកៈនេះមានគំនិតមិនល្អនឹងលោកគ្រូទេកំពុងតែរៀបជើងការដើម្បីក្បត់លោកគ្រូហើយទោះបីលោកគ្រូបានលើតំណែងនោះភ្លាមហើយក៏លោកគ្រូមិនជឿដែរលោកគ្រូដឹងថាប្រកបជាសិស្សទាំងនឹងកើតការចំណែនជាមួយអហង្សកៈកុមារហើយពាក្យសម្ដីនេះអត់ប៉ុណ្ណឹងអត់ទាន់មានប្រសិទ្ធភាពប្រកបជាចំណែនម្ល៉េះហើយចេះតែបង្កើតពាក្យបង្កើតពេចដើម្បីកំចាយកំចាត់គ្នាលើកក្រោយទៀតក្រុមទី2ចូលមកពោលដូចគ្នាអញ្ចឹងទៀតលោកគ្រូអ្នកស្រុកអ្នកភូមិគេនិយាយថាអហង្សកៈកំពុងតែរៀបជើងការប្រឆាំងក្បត់ជាមួយលោកគ្រូហើយលោកគ្រូក៏នៅតែមិនជឿលើកទី3ក្រុមលើកទី3ក៏មកបានពោលអញ្ចឹងទៀតថាលោកគ្រូយើងទាំងអស់គ្នាបានឮអ្នកស្រុកអ្នកភូមិក្បែរហ្នឹងគេថាអហង្សកៈកុមារហ្នឹងកំពុងតែរៀបចំជើងការក្បត់លោកគ្រូហើយហើយប្រឆាំងជាមួយលោកគ្រូហើយហើយបើលោកគ្រូមិនជឿពួកខ្ញុំទេលោកគ្រូចាំសង្កេតមើលខ្លួនឯងចុះណែដល់តែ3ក្រុមហើយដុតរោលលោកគ្រូចេះតែអង្គុយគិតអេប្រហែលជារឿងហ្នឹងមែនពីព្រោះអ្នកទាំង3ក្រុមហ្នឹងពោលដូចគ្នាទៅហើយញោមញាតពុទ្ធបរិស័ទចាប់ពីនោះមកកើតការមិនទុកចិត្តចេះតែតាមដានកំហុសគ្នាទៅវិញទៅមករហូតដល់លោកគ្រូជឿស្លងយល់ថាអមែនអហង្សកៈកុមារនេះអហង្សកៈកុមារនេះមុខតែក្បត់អញហើយមុខតែចង់កំចាយអញហើយបើដូច្នេះអញត្រូវរកវិធីកំចាយវាឲ្យបានមុនប៉ុន្តែវាមានកម្លាំងខ្លាំងវាចេះខ្លាំងហើយវាមកពីតកូលខ្ពងខ្ពស់ទៀតអញកំចាយវាផ្ទាល់នៅនេះអត់កើតហើយបើវាស្លាប់នៅផ្ទះឯងនេះក៏អត់កើតនឹងខូចឈ្មោះបើដូច្នេះរកវិធីកំចាត់កំចាយដោយវិធីផ្សេងគឺប្រាប់អហង្សកៈនេះថាណែអ្នកអ្នកឯងរៀនចប់ចំណេះដឹងទាំងនឹងហើយអ្នកឯងត្រូវតែធ្វើអ្វីមួយយ៉ាងដើម្បីតបស្នងសងគុណគ្រូជាកំណត់បញ្ចប់ការសិក្សាទើបចំណេះវិជ្ជាអ្នកឯងយកទៅប្រើការបានបើអ្នកឯងមិនធ្វើទេអត់ការទេអង្គសកៈនោះរៀនចប់ហើយប្រងនឹងថ្វាយអង្គមលាលោកគ្រូត្រឡប់ទៅផ្ទះហើយឮលោកគ្រូថាដូច្នោះក៏សួរថាចុះឲ្យខ្ញុំបំពេញកតបកិច្ចអីទៅថាណែអ្នកអ្នកឯងត្រូវទៅដើររកម្រាមដៃស្ដាំរបស់មនុស្សឲ្យគ្រប់1000ដើម្បីមកឲ្យយើងហើយយើងធ្វើជាកំណល់គ្រូទើបចំណេះដឹងរបស់អ្នកឯងនឹងយកទៅប្រើការបានថា
ថាទេលោកគ្រូពូជខ្ញុំព្រះអង្គជាអ្នកស្លូតត្រង់មិនដែលចេះធ្វើអំពើខុសខើកັບសម្លាប់នរណាទេមិនអាចធ្វើបានទេលោកគ្រូលោកគ្រូក៏ថាបើអ្នកឯងធ្វើរឿងនេះមិនបានទេចំណេះដែលអ្នកឯងរៀនទាំងអស់នោះយកទៅប្រើការអីក៏មិនកើតទាំងអស់អហង្សកៈកុមារនេះគឺជាក្មេងគោរពគ្រូណាស់ដល់លោកគ្រូថាអញ្ចឹងមិនហ៊ានប្រឆាំងក៏ទៅហើយក៏មិនបានពិចារណាថានឹងទៅរកកាត់ម្រាមដៃខ្មោចដែលគេយកទៅចោលឲ្យអត់ទេគឺរៀបចំអាវុធរៀបចំដាវមាន4ប្រភេទមានធ្នូមានដាវលំពែងទៅរកសម្លាប់មនុស្សនៅតាមភ្នំតាមព្រៃរហូតដល់តាពេលនៅសងំលើភ្នំហ្នឹងមានមនុស្សណាឆ្លងកាត់មកស្ទុះហក់ចូលទៅកាប់សម្លាប់ទូហក់ចូលទៅកាប់សម្លាប់មានពេលខ្លះរត់ចូលទៅក្នុងភូមិស្រុកកាប់សម្លាប់មនុស្សកំពុងតែដេកយកម្រាមដៃនឹងបានមកអញ្ចឹងចេះតែមនុស្សចេះតែភ័យផ្អើលភ្ញាក់លែងហ៊ានធ្វើដំណើរកាត់ព្រៃនឹងហើយបើថាអហង្សកៈនេះដេញហើយគឺគ្មានអ្នកណារត់រួចមួយទេមនុស្សភ័យណាស់រត់លែងហ៊ានចូលព្រៃលែងហ៊ានចូលអីទាំងអស់អ្នកស្រុកក៏រត់ចោលស្រុកចោលអីជាលៀសជាព្រៃសពបែបយ៉ាងទៅរឿងកើតឡើងហើយបានអាម្រាមដៃនឹងហើយយកទៅដាក់ភ្ជួរនៅមែកឈើស្រាប់តែសត្វបាក់សាបាក់សីវាមកស៊ីធ្លាក់ឡើងរៀងមកក្រមទៀតម្ល៉េះហើយនៅសល់តែឆ្អឹងទៅទេអហង្សកៈនេះក៏រមមធ្យោបាយយកម្រាមដៃដែលបានមកដោតជាកម្រងផ្កាពាក់នៅនឹងកបានគេឲ្យឈ្មោះថ្មីថាអង្គុលីមៀលហ្នឹងនោះប្រជាជនក៏នាំគ្នាអុកឡុកទៅរររឿងដល់ប្របាទប្រសេនតិកោសល់ធ្វើបាតកម្មចង់ឲ្យព្រះអង្គជួយទប់ស្កាត់នៅអំពើខុសខើនេះមនុស្សហើយសម្លាប់មនុស្សអង្គមគៀលណាស់ការតវ៉ានៅមុខព្រះបរមរាជវាំងធ្វើឲ្យប្របាទប្រសេនតិកោសល់មិននៅស្ងៀមកន្តើយក៏បានរៀបចំទាហាននិងថ្មើរជើង500ធ្វើដំណើរទៅទីភ្នំកលែងអង្គលីមៀលនោះដើម្បីលាក់ខ្លួននោះគឺដើម្បីចាប់ឲ្យបានហើយប្រកាសតំណែងឲ្យចាប់ចោលអង្គលីមៀលនោះឲ្យបានតំណែងនោះក៏លឺដល់ម្ដាយម្ដាយនឹងដឹងថាគ្មាននារាទេចោលអង្គលីមៀលនោះគឺប្រកាសជាកូនរបស់គាត់ហើយក៏ទៅប្រាប់ប្ដីឲ្យជួយប្ដីថាអញមិនដឹងទេឲ្យកូននោះធ្វើអំពើបែបចង្រៃកូនបែបហ្នឹងស្រាញ់តែព្រាជាលោកធ្វើម៉េចធ្វើចោលអញមិនដឹងទេម្ដាយចិត្តអាណិតកូនណាស់ឮដូច្នោះម្ដាយទៅខ្លួនឯងធ្វើដំណើរដើរទៅរកកូននឹងដើម្បីថាទៅបញ្ចុះបញ្ចោតលួងលោមឲ្យកូននឹងកែប្រែគំនិតមកកុំឲ្យធ្វើបាបគេអញ្ចឹងអីពេលដែលធ្វើដំណើរទៅដល់ព្រៃកលែងដែលអង្គលីមានលាក់ខ្លួនឯនេះឃើញតែម្ដាយមកវាកំពុងតែខ្វះម្រាមដៃបាន999ហើយពេលនេះស្ទុះទៅរកកាប់ម្ដាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ញៀនដឹងអង្គលីមៀលនេះធ្លាប់ជួយអង្គលីមៀលនិងផ្ចាញ់អង្គលីមៀលជាច្រើនជាតិមកហើយពេលនេះក៏ព្រះអង្គយាងមកដល់ទីនោះព្រះអង្គគង់នៅចន្លោះអង្គលីមៀលនិងម្ដាយនោះអង្គលីមៀលកាលណាបើឃើញប្រពន្ធអញ្ចឹងហើយថាយីបើមានអ្នកដតីមកជំនួសម្ដាយហើយបាទអញ្ចឹងកាប់អ្នកដតីដេញកាប់ប្រពន្ធហើយព្រះអង្គក៏សម្ដែងរិទ្ធទៅដេញកាប់រត់តាមព្រះអង្គមិនទាន់សោះរត់ឡើងហត់ហើយក៏ធ្លាប់នឹកថាអញធ្លាប់ដេញកាប់គេធ្លាប់តែស្ទុះទៅមួយភ្លែតដល់ភ្លាមមកចុះសាមណៈនេះមានក៏ខ្លាំងម្ល៉េះដេញមិនទាន់សោះក៏ស្រែកហៅថាសាមណៈឈប់សាមណៈនៅខាងមុខឈប់ប្រពុតលោកថាតថាគតឈប់ហើយអង្គលីមៀលឈប់ដែរទៅដល់តែពេលដេញមិនទាន់ទៅទាំងហក់ពេកឈប់ស្រែកសួរហ្មងយីធ្លាប់តែលឺថាសាមណៈជាអ្នកមានសច្ចៈវាចាពោលពាក្យទៀងត្រង់គេគោរពណាស់ចុះមិនក៏សាមណៈនេះពោលក៏ហក់ខ្លួនឯងប្រាប់ថាឈប់ហើយប៉ណ្ណឹងនៅទៅមុខទៀតហើយចំណែកគេឈប់ហើយថាគេអត់ឈប់អញ្ចឹងសួរហេតុអីបានជាសាមណៈទៅមុខរហូតហើយថាឈប់ហើយមកថាខ្ញុំព្រះអង្គនឹងឲ្យខ្ញុំព្រះអង្គនឹងឈប់ដែរខ្ញុំព្រះអង្គឈប់ហើយតា
បានព្រះអង្គនិទានប្រាប់ថាតថាគតឈប់នឹងគឺឈប់កាប់ឈប់សម្លាប់ឈប់បៀតបៀនជីវិតគេហើយនៅតែអង្គលីមៀលទេមិនទាន់ឈប់អញ្ចឹងអង្គលីមៀលឈប់ដែរទៅគ្រាន់តែឮពាក្យព្រះប៉ុណ្ណេះនិស័យមានពីបបជាតិមកខ្លះហាក់ដូចជាមានសតិស្មារតីភ្លឺស្វាងឡើងវិញដើម្បីខ្លួនមួយរស់បានតែប្រមាណឆ្នាំចុងខ្លាំងប៉កែទីបំផុតធ្វើឲ្យគេរាប់រយរាប់ពាន់អ្នកស្លាប់យ៉ាងរង្គំរង្គាលធ្វើឲ្យគេរងទុក្ខលំបាកតើការរស់របស់យើងមានន័យអីទៅរស់របស់យើងបានតែប្រមាណឆ្នាំយើងស្លាប់ទៅវិញបន្សល់ទុកគេឈ្មោះអាស្រូវគេកើតមកដែរគេស្លាប់ទៅគេសល់ឈ្មោះទុកឲ្យអ្នកក្រោយគេសរសើរគេគោរពបូជាគេខ្លាចជាអ្នកប្រាជ្ញទុកស្នាដៃឲ្យមនុស្សជំនាន់ក្រោយគេគោរពគេយកគំរូតាមចុះអញកើតមកជាមនុស្សនឹងគេដែរមិនក៏ទៅបៀតបៀនធ្វើបាបដល់អ្នកដតីឲ្យគេរងទុកលំបាកព្រោះតែជីវិតមួយមិនក៏ខ្លួនធ្វើយ៉ាងនេះភ្ញាក់ខ្លួនព្រឺតយកដាវយកលំពេងបោះចុះក្នុងជ្រោះដល់ជ្រៅកំឲ្យអ្នកណារើសយកជ្រោះរើសយកដាវលំពេងនឹងមកកើតថ្វាយបង្គំព្រះអង្គសុំព្រះអង្គបួសពេលនោះជ្រះថ្លានឹកឃើញភ្លឺស្វាងហើយជ្រះថ្លាចូលមកបួសនេះលើកឡើងប៉ុណ្ណេះញោមញាតពុទ្ធបរិស័ទឥទ្ធិពលនៃពាក្យញុះញង់អញ្ចឹងឃើញទេដោយសារតែញុះញង់សោកសៀតបំបែកបំបាក់មិនមែនរងទុកតែខ្លួនយើងឬក៏តែអ្នកពីរអ្នកសម័យខ្លួននឹងទេបង្កទៅជាគ្រោះថ្នាក់លំបាកដល់ប្រជាជនអស់ទាំងនគរទៀតដោយសារណាគឺដោយសារពាក្យសម្ដីចេញពីមាត់មកនេះអាស្រ័យហេតុនេះហើយបសេនតិកោសលនោះក៏បានរៀបចំនាយទាហានមកធ្វើដំណើរកាត់តាមវត្តហើយអង្គលីមានបួសហើយក៏យាងតាមព្រះអង្គទៅដល់វត្តស្រាប់តែប្រពុតសួរបសេនតិកោសលគេធ្វើដំណើរក្បែរវត្តចូលមកថ្វាយអង្គមព្រះព្រះអង្គសួរថាមហារាជមានកិច្ចការអីមានអ្នកនគរដតីគេខឹងសម្បាឬក៏មានទំនាស់ទាស់អីយ៉ាងណាទេបានប្របាទបសេនតិកោសលថាអត់មានខឹងសម្បានឹងនគរដតីមានមានសត្រូវណាទេគឺលើកតបទៅចាប់ចោលអង្គលីមៀលដែលធ្វើអំពើបាបកັບសម្លាប់បៀតបៀនប្រជាជនប្រពន្ធថាចុះបើសិនជាចៅអង្គលីមៀលនោះបោះអាវុធចោលចូលកោសក់សាងភ្នោះបួសជាអ្នកមានសិលបរិសុទ្ធលែងប្រព្រឹត្តអំពើបាបតើព្រះអង្គចាប់គេទៀតទេទេខ្ញុំព្រះអង្គបើសិនជាចៅអង្គលីមៀលនឹងគឺថាលែងធ្វើអំពើអាក្រក់បែកមកធ្វើល្អចង់ណាស់ចង់ឲ្យតែធ្វើល្អនឹងហើយកុំឲ្យបៀតបៀនគ្នាហើយបើបានគេធ្វើល្អនឹងសុខចិត្តពង្រើគេទៀតសុខចិត្តទំនុកបំរុងបច្ច័យ4ទៀតក៏បើអញ្ចឹងមហារាជក៏នឹងចង្អុលដៃស្ដាំបង្ហាញអង្គលីមៀលប្រសិទ្ធិកោសល់ភ័យឡើងញ័របានប្រពុតថាព្រះអង្គមិនបាច់ភ័យទេអង្គលីមានលើកនេះស្លូតហើយលែងធ្វើបាបដូចមុនទៀតហើយដូច្នេះហើយក៏មានការគោរពបូជាលែងបានចាប់លែងបានចងអីហើយអង្គលីមានទោះបីខ្លួនកែមកធ្វើល្អប៉ុណ្ណឹងក៏ដោយឥទ្ធិពលទៅដើរបិណ្ឌបាតនៅទីណាក៏អត់បានដែរគេវាយគេបោះគេគប់ដុំថ្មហូរឈាមកក្លេកកក្លាក់ទៅភូមិមួយអត់ទៅភូមិមួយអត់លំបាកយ៉ាងវេទនាជាទីបំផុតរឿងរ៉ាវសម័យក្រោយមកទៀតក៏មានពាក្យគិរិះគុណបានប្រពុតនឹងព្រះអង្គទ្រង់បញ្ញត្តិលែងឲ្យបំពោះអ្នកណាដែលមានទោសឧក្រិដ្ឋគឺមិនឲ្យបំពោះទៀតទេពិខុណាបំពោះត្រូវអបັດទុកក៏ពុទ្ធបរិស័ទទាំងឡាយរឿងនេះវែងឆ្ងាយប៉ុន្តែលើកឡើងមកប៉ុណ្ណេះបង្ហាញថាឥទ្ធិពលនៃពាក្យញុះញង់ធ្វើឲ្យមនុស្សល្អបែរទៅជាអាក្រក់ធ្វើឲ្យមនុស្សស្លូតបែរទៅជាកាចធ្វើឲ្យមនុស្សកំពុងតែមានសេចក្តីសុខបែរទៅជាមានទុក្ខដោយសារឥទ្ធិពលពាក្យសម្ដីនេះហើយដែលលោកហៅថាពាក្យបេសនវាចាគឺថាការពោលពាក្យចាក់ដោតពោលពាក្យសោតសៀកសោកសៀតនេះគឺជាឥទ្ធិពលអាក្រក់សម្រាប់មនុស្សសម្រាប់សត្វទូទៅហើយមួយទៀតការប្រើពោលពាក្យដែលហៅថាបរុសវាចាគឺពាក្យតកួតត
ទគោះបោះបោកបញ្ជោះប្រសោកទោះបីចំណីអាហារឆ្ងាញ់ប៉ុណ្ណាក៏ដោយការដែលយើងពោលពាក្យបញ្ជោះប្រសោកទគោះបោះបោកគឺរបស់ទាំងនោះគឺដូចជាវាលែងល្អទោះបីយើងមានឋានៈធំឬយើងមានលុយមានកាក់យើងមានចិត្តល្អប៉ុណ្ណាក៏ដោយកាលណាយើងពោលពាក្យមិនពិរោះមិនពិសាវាសំដែងថាយើងមានលក្ខណៈអាក្រក់ដែរតួយ៉ាងដោយពពោធិសត្វកាលព្រះអង្គកើតជាគោហើយម្ចាស់គោយកគោទៅប៉ុណ្ណឹងហើយក៏ជេរដៀលគោអាគោចង្រៃអាគោកិច្ចអាគោខ្ជិលហើយខំបោលអាគោចង្រៃគោនោះស្ដាប់ពាក្យម្ចាស់ឮដូច្នោះវាអស់កម្លាំងចិត្តនឹងបោលធ្វើឲ្យម្ចាស់ចាញ់គេអស់រពាន់កហបណៈពេលដែលម្ចាស់អស់លុយបានគោនឹងអាណិតថាមកពីម្ចាស់នឹងឯងប្រើពាក្យមិនសមរម្យបានជាគោខឹងបាក់កម្លាំងចិត្តឥឡូវអាណិតម្ចាស់ណាឲ្យម្ចាស់ទៅប្រឡងម្ដងទៀតម្ចាស់ក៏ប្រើពោលពាក្យសរសើរថាគោឲ្យណាឯងខំប្រឹងអូសទៅណាគោសំឡាញ់គ្រាន់តែប៉ុណ្ណេះគោគ្នាមានកម្លាំងចិត្តប្រឹងទៅឈ្នះដូច្នេះហើយបានការសិក្សាក្តីការរៀនសូត្រការបំពេញកិច្ចការងារក្តីមនុស្សយើងត្រូវការកម្លាំងចិត្តទើបការងារនោះពេញទោះបីលុយកាក់ប្រាក់កាសថ្លៃឈ្នួលមិនគ្រប់មិនគ្រាន់ចំណៃមិនឆ្ងាញ់យ៉ាងណាការប្រើប្រាស់ពាក្យពីរោះភាសាលើកម្លាំងចិត្តធ្វើឲ្យមនុស្សមានកម្លាំងបំពេញកិច្ចការងារឯពាក្យមួយទៀតចុងក្រោយគឺជាពាក្យនាំទុកលំបាកដែលគេហៅថាពាក្យរួយរាយឥតប្រយោជន៍គឺគេហៅថាសម្ភពលាបៈចេះតែពោលរាយបាយឥតប្រយោជន៍មនុស្សអ្នកដែលមានចំណេះចេះដឹងអ្នកមានឋានៈធំយ៉ាងណាក៏ដោយគេថាអំណត់កើតអំណាចហិង្សាពេកកើតទោសាបោចបោចអបញ្ញាយូយូថាថ្លៃដូចមាសជួនកាលយើងប្រាប្រាស់ពោលពាក្យលេងសើចចេះចោចចេះចាចពេកទៅវាថោករឹករបស់ខ្លួនហើយគេក៏មើលងាយថ្ងៃក្រោយយើងពោលពាក្យឲ្យពិរោះពិសាឲ្យជាផ្លូវការគេក៏មិនសូវគោរពដូច្នេះហើយការប្រើប្រាស់ពាក្យរួយរាយឥតប្រយោជន៍វានាំទុកវានាំលំបាកវានាំឲ្យខ្លួនយើងនឹងបាត់បង់នៅប្រជាប្រិយភាពបាត់តម្លៃថ្លៃថ្នូរដែរដូច្នេះការប្រើប្រាស់ពាក្យសម្ដីដ៏ល្អទើបនាំមកនៅសុខចម្រើនជាទូទៅដល់មនុស្សសត្វដូចជាពពុទ្ធព្រះអង្គផ្សាយសាសនាតាំងពីសម័យព្រះមទុលពេលនេះគឺដោយសារពាក្យសម្ដីដែលផ្សព្វផ្សាយព្រះធម៌ការរៀនសូត្រចេះដឹងបណ្ឌិតคลายទៅជាបណ្ឌិតคลายទៅជាអ្នកប្រាជ្ញារាជបណ្ឌិតគឺដោយសារទទួលយកនៅការអប់រំការបង្ហាត់បង្រៀនតតគ្នាដោយសារពាក្យសម្ដីដូច្នេះហើយពាក្យសម្ដីនេះសំខាន់ការប្រើប្រាស់ខុសនឹងបានទទួលផលខុសការប្រើប្រាស់ត្រូវនឹងបានទទួលត្រូវបើដូច្នេះសូមពុទ្ធបរិស័ទទាំងអស់ប្រើប្រាស់ពាក្យសម្ដីគឺថាអង្គុយកុំឲ្យហួសស័កសម្ដីកុំឲ្យហួសឋានៈកុំឲ្យបងបោយហួសស្មាកុំឲ្យហាហួសចង្ការកុំឲ្យថាហួសសេចក្តីដូច្នេះហើយឮពាក្យសម្ដីគេនិយាយចាក់ចុចញុះញង់សោកសៀតមកយើងត្រូវពិចារណាសិនពុទ្ធថាសម្ដីខាងក្រៅជារបស់ក្តៅសម្ដីដែលឮមកជារបស់ក្តៅបើឮគេសរសើរយើងត្រេកអរប៉ុន្តែបើឮគេបន្តោសគេបង្អាប់គេចាក់ចុចដូច្នេះវាជារបស់មួយក្តៅដែរធ្វើឲ្យយើងខឹងអញ្ចឹងសរុបលទ្ធផលឡើងវិញបើអ្នកណាពោលពាក្យឃើញតែបញ្ជោយើងឃើញតែសរសើរយើងអ្នកនោះគង់តែនិយាយដើមយើងទៅប្រាប់អ្នកដទៃអ្នកណាមកនិយាយដើមពីអ្នកដទៃប្រាប់យើងអ្នកនឹងគង់តែនិយាយអាក្រក់ពីយើងប្រាប់ទៅអ្នកដទៃអ្នកណានិយាយបញ្ជោយើងទៅរហូតអ្នកនោះកំពុងតែសម្លាប់យើងទេដូច្នេះហើយយើងត្រូវតែប្រយ័ត្នពាក្យពេចដែលគេបញ្ចូលម្យ៉ាងទៀតថ្នាក់ដឹកនាំយើងតែងលើកឡើងថាគេបោកយើងបានជាលើកទី1មានន័យថាគេឆ្លាតគេមានបញ្ញាគេបោកយើងបានជាលើកទី2មានន័យថាគេប្រកែគេចេះដល់ឡើយគេបោកយើងបានជាលើកទី3វាមានន័យថាមកពីយើងនឹងអន់បើដូច្នេះហើយយើងមុននឹងស្ដាប់មុននឹងជឿសូមពិចារណារហេតុផលទើបនាំសុខនាំចម្រើនទាំងអស់គ្នាបនកសលដែលកើតឡើងពីការថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាក្នុងឱកាសនេះសូមថ្វាយដល់អតីតព្រះមហាក្សត្រព្រះមហាសារ្យានៃអតីតវរជនវរនារីបុព
ពបរោះដែលបានតស៊ូបូជាពលីជីវិតដើម្បីបព្វហេតុជាតិសាសនារហូតមកទល់ពេលនេះហើយក៏សូមថ្វាយព្រះរាជកុសលនេះដល់សម្តេចអគ្គមហាសម្តេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះមហាសមិទ្ធិធិបតីព្រះសង្ឃនាយកនិងសម្តេចគ្រប់ព្រះអង្គប្រធានអធិរាជគ្រប់ព្រះអង្គនិងថ្វាយជូនដល់សម្តេចទ្រង់អាយុដំអ្នកដឹកនាំប្រទេសជាប្រមុខរដ្ឋជាប្រមុខដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាគ្រប់ក្រសួងគ្រប់ស្ថាប័នសូមឲ្យបាននូវភាពជោគជ័យសូមទេវតាថែរក្សាការពារអាយុដំលោកជំទាវញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យបានសម្រេចគោលបំណងកុំឲ្យមានឧបសគ្គគ្រោះថ្នាក់អ្វីមកបៀតបៀនឡើយការថ្លាថ្លែងសម្ដែងសន្មតថាចប់អេវ៉ាំង